ទីផ្សារភិហុនរបស់ក្រុមហ៊ុនអចលនទ្រព្យនិងក្រុមហ៊ុនវិនិយោគផ្សេងទៀតបានដំក្បាលចុះយ៉ាងខ្លាំងនៅក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះនៅសហរដ្ឋអាមេរិកខណៈដែលតម្លៃមាសបានហក់ឡើងកប់ពពកតម្លៃភិហុនរបស់ក្រុមហ៊ុន Dow Jones បានធ្លាក់ចុះ0.33%ភិហុនរបស់ក្រុមហ៊ុន S&P 500 Index គឺបានធ្លាក់ចុះអស់ 0.33% និងភិហុនរបស់ក្រុមហ៊ុន Nasdaq Composite បានធ្លាក់ចុះ0.36%ស្របពេលដែលតម្លៃភិហុនរបស់ក្រុមហ៊ុនមួយចំនួនកំពុងតែធ្លាក់ចុះតម្លៃមាសបែរជាហក់ឡើងកប់ពពកទៅវិញដែលបង្កឲ្យមានការរអ៊ូរទាំពីសំណាក់ប្រជាពលរដ្ឋដែលត្រូវការទិញគ្រឿងអលង្ការធ្វើពីមាសអ្នកវិភាគទីផ្សារ CJ Penny បានបានដឹងថាការធ្លាក់ចុះនៃតម្លៃភិហុននិងការហក់ឡើងនៃតម្លៃមាស គឺបានកើតឡើងដោយសារតែតម្រូវការរបស់ប្រជាពលរដ្ឋនៅក្នុងរដូវវិស្សមកាលនៃរដូវក្តៅនេះដោយឡែកអនុភាពពាណិជ្ជកម្មនៅខាងប្រទេសជប៉ុនគឺមានការកើនឡើងជិត2ដងដោយសារតែតម្លៃប្រាក់យេនមានការធ្លាក់ចុះអនុភាពពាណិជ្ជកម្មរបស់ប្រទេសជប៉ុនបានកើនឡើងជិត2ដងកាលពីខែមុនដោយសារតែការធ្លាក់ថ្លៃនៃប្រាក់យេនបានធ្វើឲ្យការចំណាយលើការនាំចូលថាមពលរបស់ប្រទេសមួយនេះហក់ឡើងយ៉ាងខ្ពស់បើទោះបីជាការនាំចេញបានកើនឡើងយ៉ាងណា
ដែលស្មើនឹងដប់ក្បៀស24,000,000ដុល្លារអាមេរិកក្នុងខែកក្កដាបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2012ក្បៀស55,000,000ដុល្លារអាមេរិកក្នុងខែកក្កដាសូមជម្រាបថាអនុភាពពាណិជ្ជកម្មនៅខែកក្កដានេះ គឺជាអនុភាពរយៈពេល13ខែជាប់គ្នានៅក្នុងអនុភាពដែលមានរយៈពេលវែងជាងគេបំផុតរបស់ប្រទេសជប៉ុននៅក្នុងរយៈពេលជាង3ទសវត្សកន្លងមកនេះចំណាត់ការប្រទេសអេស៊ីបបានខាត់អស់ទឹកប្រាក់ប្រមាណចាស់ជាជាង16,000,000ដុល្លារសហរដ្ឋអាមេរិកដោយសារតែការធ្វើបាតកម្មនៅក្នុងប្រទេសនេះ ក្បួនបាតកម្មរបស់ប្រជាពលរដ្ឋនៅឯទីក្រុងកែប្រទេសអេស៊ីបនៅតែស្ថិតក្នុងហិង្សាខ្ពស់នៅឡើយនៅពាក់កណ្ដាលខែសីហាបណ្ដាលរដ្ឋាភិបាលរបស់ប្រទេសនេះគឺបាត់បង់ទឹកប្រាក់ប្រមាណជាជាង16,000,000ដុល្លារសហរដ្ឋអាមេរិកក្បួនបាតកម្មរបស់ប្រជាពលរដ្ឋអេស៊ីបបានរុញច្រានឲ្យក្រុមហ៊ុនប្រេងឥន្ធនៈ អ៊ីលហ្គែនរ៉ូយ៉ាល់ដាច់សែលបានបិទទ្វារលែងធ្វើការបណ្ដាលឲ្យក្រុមបុគ្គលិករាប់ពាន់នាក់របស់ក្រុមហ៊ុននេះបាត់បង់ការងារធ្វើអស់មួយរយៈដោយមិនមានប្រាក់ខែសម្រាប់ជួយគ្រួសារនោះទេចំណែកឯក្រុមហ៊ុនផលិតរថយន្តតូយ៉ូតារបស់ប្រទេសជប៉ុននៅក្នុងប្រទេសនេះក៏បានបិទទ្វារលែងប្រតិបត្តិការការងាររបស់ខ្លួនផងដែរដែលរងចាំរហូតដល់ទៅស្ថានភាពអំពើហិង្សាក្នុងក្បួនបាតកម្មបានស្ងប់ស្ងាត់ដែលការបិទទ្វាររបស់ក